បាទគណៈបាទទេវវិទ្យាត្រូវរៀបចំប្រកបវិធីគុសលណាបាទចិត្តខ្ញុំក៏សូមកើតប្រជែងបាទរួមមានស្នងក្តីបាទលោកយើងលោកតាចាស់ប្រតិចារតកោរៀបច្បាស់ដែលជាអ្នករៀបចំកម្មវិធីដើម្បីកាសខ្ញុំបកកណាសូមលើកអត្ថាប្រណមបង្គំទៅដល់គុណព្រះរាមានពុទ្ធកវនរហន្តមនីសមាសម្ពុទ្ធជាព្រះគ្រូគ្រូព្រមទាំងគុណពុទ្ធបធោប្រសងដោយសេចក្តីគោរពដោយសខាយបែបព្រៃដើម្បីនាំមកនៃសេរីជួយដីសក្តិមង្គលវិបុលសុខនិងកងកាមហាប្រសើរចូលកាលចូលកាលជំរុំចម្រើនគ្រប់ទិនទិវារាត្រីកំបីអខានឡើយដោយសាទរមនោសចេតនាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាអ្នកទាំងអស់គ្នាព្រមទាំងលោកយាយលោកតាសាច់សាលហិតទាំងអស់បានចូលរួមក្នុងកម្មវិធីនេះសូមតាំងចិត្តធ្វើបុណ្យនមស្ការព្រះរតនត្រ័យជាបុគ្គលខ្ញុំបានដើម្បីទទួលយកនូវកសលផលបុណ្យទាំងអស់គ្នាទូតទៅឱកាសចាក់ព្រមតោទេវសង្ឃីយោបពុតអបពុទ្ធទេវតាទាំងឡាយដែលថិតថែរក្សាជីវិតជ្រោយជ្រោយដល់ប្រិយភ្នំជុំវិញភពផែនដីនៃប្រាសាទបុរាណនាថាលំហសមុទ្រផុតអាកាសអវព្រះស្ដូចតោប្រជាដីនៃវរអារាមតាមព្រះវិហារនៃកុសលាចកាឆាយក្បែរទឹកបឹងគួរជួរទលេឆេរជលសៃព្រៃពោធិ៍ពោធិ៍តាមរយៈជុំជុំកោះចោះអូននិងអស់អរុបទេវតាព្រោះទេវតាទេវតាដែលថិតថែរក្សាផ្ទះសំបានកលៃនៅសមន្តាចក្រវាលលេសុខអត្រាពេជ្រទទេវតាសធរទាំងមនីរីជាស័ក្តិសណ្ឋានទុកស័ក្កៈមោខតាំទេវតាទាំងឡាយដែលថិតនៅក្នុងចក្រវាលទាំងឡាយសូមមកប្រគំជុំគ្នានៅក្នុងទីនេះដើម្បីឲ្យពោឲ្យជ័យឲ្យសេរីសួស្តីសុភមង្គលវិបុលសុខតរៀងទៅឡងណមោទស្សរិយវៈតោអរហតោសម្មាសម្ពុទ្ធិសន្តមោសម្បនធិសន្តមោតាសវិជ្ជាវតោអរហតោសម្បនធិសារិកិរិយានមសកាត្វាយបង្គំនៃខ្ញុំព្រះករុណាព្រះតាមានព្រះភិយអំណោព្រះអង្គជាព្រះអរហតតោប្រសាទត្រង់តាដឹងនៅយេយៈអត់ទាំងភួងព្រះអង្គអញ្ញាញគ្រូអាចារ្យណាប្រដៅព្រះអង្គឡាយទិភិសោព្រះបោយាអរហង្សាបាសាទុងទុងវិជា
Sukatalokavito anantarao purasadhamma sarati santhate wakmanu Bondo bhagavya titang arahati kunasang yontang bondang sirasanak biya Ime sangkare apikoye yomi swahata bhagavata tomo ដោយព្រះអាចារ្យថាព្រះមេដាថាព្រះបៃដាថាព្រះរិទ្ធគ្រូថាព្រះគ្រូថាព្រះបារមីសព្វញូពុទ្ធព្រះជាគពុទ្ធ
ព្រះពោធិសត្វព្រះកុកស្ទោព្រះកោនាគមនុព្រះកស្បោព្រះសមណគោតមព្រះសាវិត្រីព្រះគៀតហាទាំង 84,000 ព្រមធម្មខណ្ឌព្រះពិត្រចន្ទព្រះរាជសង្ឃព្រះសមតិសង្ឃទេវតាទាំង 10,000 លោកធាតុព្រះអិនស្កទេវរីព្រះអិនកោសីព្រះអិនមុគុចព្រះកឹងព្រះកាលព្រះយមបាលព្រះយមរូបព្រះយមជីព្រះព្រំយមទូតព្រះអង្គដំកាយព្រះអង្គជាតិចាត់ព្រះអង្គកពុភពព្រះអង្គកពុធិព្រះអង្គកម្លៃនេះព្រះអង្គកម្លៃពេជ្រព្រះអង្គកម្លៃពលព្រះអង្គកម្លៃជឿទៀលព្រះអង្គកម្លៃរើសព្រះអង្គកម្លៃទេខ្មៅព្រះវិស្ណុព្រះវិស្ណុកោព្រះទេវព្រះរាជទេវព្រះបាទបីទូព្រះវិសវណ្ណោព្រះព្រំពោធិព្រះពិភូព្រះពិធីព្រះកម្ចាយព្រះកម្ចាយប្របាទកងចាក់ប្របាទកងជំនាញលកកងជ័យបដីចាំក្រុងស្ដេចជូណាព្រះអង្គព្រះអង្គកពុំជូព្រះអង្គគោព្រះអង្គកែប្របាទព្រះជ័យរីស្វាហាអង្គកៅម៉ៃប្របាទដំបើពុំម៉ៃធរទីពុំម៉ៃទីរីពុំម៉ៃគុស៊ីព្រះពីព្រះពិរុទ្ធព្រះគីពុំម៉ៃគង្គាព្រះនាងជេតិនាងចោមព្រះនាងជុំព្រះនាងបោកព្រះនាងបោយប្របាទជូមងចាស់បងអមរានាងស្ទេនាងស្ទឹងចៅលោកតាមេនីអីសីជេសវណ្ណវងធីតាលៈធីតាពើចុបាមាទាំង5អង្គពលៈចៅទាំងទីព្រះមតាគុតលកនិយាយទេវិយាយយ៉ាត់ចិត្តទៀវតៃលោកយាយសក់អូយាយសក់សោយាយម៉ៅយាយពេញយាយពេជ្រនិលយាយព្រៃជុំចុំព្រៃទូលតាមើលគងលោកតាមើលតាវិញ្ញាក្រៃលោកតាស្បែកគង់លោកតាកវេរោលោកតាងារលោកតាបញ្ញាលោកតាក្បាលទឹកលោកតាដបងពេជ្រលោកតាដបងដែកលោកតាដបងគញោលោកតាកកហោលោកតាអូវលោកតាឌីលោកតាក្លាំមើលលោកតាវិសាវណ្ណតារលីសាកម្មលោកតាហោស្រងក្រៃលោកតាបដៅលោកតាញៀនលោកតាម្ចាស់ទេលោកតាម្ចាស់ដីលោកតាម្ចាស់សព្ភមាទេកមាពេជ្របិញគង់វាលជានាងផ្ទះសចាំងខណ្ឌតៃបារមីបាំងបត់វាមុតទុយធំតែតហារតាមទីទឹកបីសាលាប្រកបវិញមកគង់ប្រថាប់លើអាសនៈយើងខ្ញុំថ្ងៃនេះបានវាចំគួងសួងសុំទឹកសុំដីជ័យភូមិទីនេះដើម្បីសុំសេចក្តីសុខសេចក្តីចម្រើនកើតកាលវាគុំចិត្តជុំទៅដល់ព្រំគ្រួសារមួយយ៉ាងវិញសូមកុំឲ្យមានព្រោះមិនភ័យអាសនៈអន្តរបរវាជាឆ្ងាយក្នុងពេលថ្ងៃនេះសូមពពួកទេវតាទាំងឡាយឲ្យព្រោះឲ្យជ័យឲ្យសេរីដាក់គល់នៅក្នុងថ្ងៃនេះសូមឲ្យលោកគ្រូព្រលេងទៅគុំនៅបាត់ទេពិបិតតែអញ្ជើញពពួកអរទេវតាទាំងឡាយផុតមកទីនេះដូចសេចក្តីប្រាថ្នាសូមគ្រូព្រលេងមានតែម្ដងទៀតសូរិយាប្រចន្ទ្រាបកអង្គព្រះគាថាវចនាហោទាំងពុស្សបរមីស្ដេចមីនេះស្ដេចងាកលឿនអ្នកលឿនអ្នកជាអ្នកអមអ្នកកម្មអ្នកសរអ្នកសវណ្ណគុគាអ្នកក្រេតសមុទ្រអ្នកផាតសមុទ្រស្ដេចត្រីសរស្ដេចគុំសរស្ដេចកពើសរស្ដេចស្វាសរស្វាហៅគីណូហនុមានគ្រិស្តស្ដេចបបាទទាំងព្រះមហារកស្ដេចកបិលមហាព្រំនាងទេមយុរានិធិតាបណរីស្រីទេក្នុងគ្រូពេជ្រស្ដេចណាត់គ្រូច្បាំងស្ដេចយកថាស្ដេចពពុះទឹកទៅចៅភ្នែកត្រាមកចាស់ទលេហុសបមកចាស់ទលេបួនមុខបាទចឹងទុកបាទចឹងជុំព្រះព្រំមុខបួនទៅចៅក្រៃរិទ្ធគ្រូសក់តណាញ់ទាំងតូចធំទាំងគ្រូស្នំគ្រូសវ៉ាគ្រូសេតមូភ្លើងគ្រូស្នំមេបារៈអ្នកតាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃទឹកសានព្រានកុមារ9ពួកបាទសំពោងសក់ធំទៅតូចធៀបអើយគ្រូព្រៃអង្គមថ្ម3ដុំនិងបន្ទុំកេះសបរមីនិងរំសាយសក់កំសែងបក់កំសែងមកគ្រូឆឹងដៃស្បែកស្ពាត់ទៅតាមបាត់ស្រីបាល់ដីគ្រូគួយនឹងរួចទេម្ចាស់ឡៃគុនក្រពើគឺបរមីគ្រូបាត់កងបងយកគ្រូធោពពកគ្រូគ្រូពិសាការមហាគ្រូព្រៃហើយគ្រូព្រីសារកាព្រះគុមារមហាហកព្រះវរព្រះវានគីកងចក្រពលៈមុខគុញព្រានគ្រូជ័យស្រីមេខលាបលាំងរត់បរមីទឹកសមុទ្រ
บอร์มินกุฎีจังนาญาติทิศไสยนาปจันชัยยากลับปิสเตอธันบักนุโกยช่วยจำแรงตุกตุกเยี่ยงบอกคงที่นี่เลืออาสนะเยี่ยงเที่ยงกับอ้อยเยี่ยงจึงมีชื่อเปียดเยี่ยงเยี่ยงชื่อเอ็นชื่อลายชื่อได้ชื่อเจือชื่อบาชื่อโอ้งชื่อที่ใสชื่อที่โตชื่อลงชื่อที่เกียบบองกองกองโลกเก่าฮัลโหลแปลพลงไทยใบไทยจงโนมไพรจงโนมแอมเลือดจีบเลือดก้อนเลือดหลังบ่อวีเจียชงายชงือตังลายแป้งพี่จับพี่ตาไปหาไปหาส้มอ้ายและลูรุกน้องไงในโซ่ปกปุ่นเตะหน้าแตงหนุ่ยเยี่ยมหมดการเตาไทยมีแต่กูเจ้ามันเอียจอมเยี่ยมใบใส่ปลายมือสลากระยาหาโบเยี่ยมเยี่ยมนุ่มในไตรสัตว์เยี่ยมตกกระดาตกกระดาโซ่กระบาดจุดมอดเงารีบจอมตามโบราณในโลกเต่ากาหายส้มเกตานิมดลุ่นมองตะไคร้แซ่บตาขยาหาโบเกียโกนเจ้ารีบจอมในท้องไทยถวายอ้อโลกแม่หายกับส้มอ้อโลกแม่ขอบอ้ายโกใจใส่สุดในสภาพมังกรบริสัมในท้องไทยดีเขียนมากับส้มตั้งแต่ต้นแม่อาศัยทางลูกเพลงตะปมระบาดเปิดบรรทุกយើងខ្ញុំប្រធានលើកដៃប្រណមវណ្ណាសូមយាងជិះស្បែកក្រុមពលីបជាធនីជាពូធិបាទបាត់ថ្ងៃនេះទូលព្រះបង្គំយើងខ្ញុំទាំងអស់បានរៀបចំពិធីបួងសួងសុំទឹកសុំដីជ័យភូមិសុំទីកន្លែងដល់មានសិរីសួស្តីដើម្បីរៀបចំកម្មវិធីបួងសួងនៅក្នុងថ្ងៃនេះសូមពោជ័យសិរីសួស្តីសុភមង្គលពីបុរសកាលកាលចូលគុំវាអាយបានតេជៈតជុំសក្តិរមនីក្នុងទួសាតិចវិជាការមហេតកាំងអ្នកដាក់ភក្តាំងរហង្សម្មាបតោអ្នកដឹកទេស្វាយសិទ្ធិលោកនីធម្មអនុត្រង់អីស្រីពណ្ណង្ត្រាងវណ្ណទៀតពីតាំងអីស្រីគឺពីត្រាព្រីសាទុចតែព្រះមនីអីស្រីទូធំគ្រប់អង្គសូមអរតនីមានអីស្រីអកនេះក្លីជើងនីអីស្រីគុំភិតអីស្រីច្រត់នេះនីអីស្រីច្រត់ទឹកនីអីស្រីទៀតគ្រប់យេស្រីទាំងពួងនីស្រីចក្រវាស្រីជួស្បែកស្រីជីគុភពអីស្រីសវេស្រីសតៃស្រីសមីស្រីគីសាដៃស្រីចិត្តអីស្រីស្វាមិតអីស្រីភគវន្តាំងអីស្រីអាកាសភែកស្រីមនីរៀងស្រីជីគុអីស្រីខតិយាអីស្រីសតបញ្ញាញាណស្រីជួសវណ្ណស្រីមពាន់ឆ្នាំស្រីកណេមពាន់ស្រីដៃមពាន់ស្រីគុកមកវេស្រីអឹងសោស្រីគៀនអបោស្រីកាសតស្រីមហាស្នៃស្រីលោកយៈអីស្រីអបោស្រីចិត្តឡាលីនអីស្រីធួសរាប់អីស្រីធុំរិនអីស្រីជីពណ៌ទៅអីស្រីទាំងមលៀនអង្គសូជាមកគុំបឋមលាសនៈយេខ្ញុំប្រកាសថាកាន់ទាំងគូជួយអរបាត់ទាំងគ្រូធំទីអើយមកជុំទើបអាត្មាអញសំដែងនៅព្រះគៀថារដ្ឋនីយមន្ត្រពុត្រធរព្រះសង្ឃកាយជ័យនៃព្រះពុទ្ធរូបមកអាត្មាអញអើយបីទើបសួរព្រះទាំង7សិនដល់អាត្មាអញរដ្ឋនីយព្រះស្រីជាគរិយារដ្ឋនីយដល់គេស្រីទីស្រីទីលេងមន្ត្រគៀថាអាត្មាអញអើយបីដូចព្រះព្រះគៀថាអាត្មាអញក្រានអាត្មាអញប្រែកអោយ៉ាងកត្រាទាំងរបស់កត្រាកបាទាំងពីតបព្រៃទីយ៉ាងនេះតបព្រៃទីមកពីតបព្រៃទីសត្វរោគេតបព្រៃទីទៀវសក់សោអញស្ថិតកត្រាកបាទាំងវេតបគ្រីជុំភ្នំតមៅអញស្ថិតកបាកត្រាកទាំងវេតបទីសួរកត្រាអញស្ថិតកបាទាំងវេតបមហានគរជោគដំដិតអញស្ថិតកកបាទាំងវេតបរហមកអញស្រីកតាកបាទាំងមេតបបងដៃអញចស្រីកតាកបាទាំងមេតបបងពេជ្រមេតបលាំងលុនសុងយាមកងស្ថិតនៅទីនេះដើម្បីសិទ្ធពោឲ្យពោឲ្យជ័យឲ្យសេរីមង្គលសុភមង្គលវិបុលអសក្នុងនេះតាំងស្គាល់ក្នុងរូបក្នុងថ្ងៃនេះបើសិនជាអស់លោកត្រូវការនឹងរូបស្នងមួយណាក៏សូមយាមមកគុំស្ថិតនៅក្នុងរូបអង្គនេះដើម្បីអធានឡើយ